ូចេញពីផ្ទះបាក់ពីបាក់ពីតាហើយថាយកតាណាអ្ហ៎ខ្ញុំទៅហើយទៅណាខ្ញុំទៅណាក៏បានណាឲ្យតែផុតពីកន្លែងហ្នឹងពេលហ្នឹងគឺមិនមែនពេលដែលណាត្រូវចាក់ចេញទេយល់អត់ហើយបងចង់ឲ្យខ្ញុំទៅពេលណាទៀតឲ្យខ្ញុំចង់នៅអង្ការទៀតអើយអូនណៃធំសិនទៅពីមុនណៃធំបានដល់ណៃធំបានមែនឲ្យខ្ញុំធំដល់ណាមួយថ្ងៃទៅមួយថ្ងៃខ្ញុំត្រូវលាក់បាំងត្រូវកុហកគេគ្រប់គ្នាត្រូវកុហកមនុស្សជុំវិញខ្លួនហ្នឹងមែនអើយបងជឿទៅម៉ាក់បងគាត់មិនធ្វើអីណៃទេគាត់បានតែអញ្ចឹងទេបងនេះទៅមកយីហើយសុកសុកមិនក៏ចេញពីទីអត់មានមូលហេតុអញ្ចឹងកុំធ្វើអញ្ចឹងមែនមែនមានមូលហេតុទេខ្ញុំមកប្រាប់ឲ្យតាថាខ្ញុំធំអត់បានទៀតទេខ្ញុំត្រូវកុហកគាត់រាល់ថ្ងៃហ្នឹងខែឥឡូវគាត់មកធ្វើអញ្ចឹងមកខ្ញុំនេះបើយល់មិនកុំស្ដាប់ដែរមកទៅណាមកឥឡូវខ្ញុំសួរមកតាមធំហងឯងនឹងបាញ់ទុំខ្ញុំជាអីបងទុកកណ្ដាលជាមនុស្សដែលបងស្រឡាញ់នោះហើយទុកខ្ញុំមនុស្សបាញ់ស្រឡាញ់ចង់បាញ់មហោពេលណាល្អនិយាយប្រាប់គាត់តាមធំទៅចង់បាច់លួចលាក់ចឹងទៅអីគាត់បិចព្រមបងឯងគ្រាន់តែជាអ្នកបម្រើនឹងផ្ទះបងហ្នឹងគាត់មិនឲ្យយើងស្រឡាញ់គ្នាបាញ់ហ្នឹងតែចឹងបើខ្ញុំនៅតែអ្នកបារានៅតែឈ្នួលនៅអ្នកមើលតែវាញ់ដដែលនឹងបាញ់ចាំបាច់បខំខ្ញុំទៅខ្ញុំបខំណាពេលហ្នឹងខែឯងព្រមដែរតែខ្ញុំព្រមខ្ញុំខ្លាចបាញ់ដេញខ្ញុំចេញពីផ្ទះខ្ញុំមានការងារណាធ្វើមានលុយណាចាយងឃើញទេចង់បានថាណៃមិនមែនស្រឡាញ់បងចេញពីចិត្តទេបងណៃព្រមស្អីស្អីជាមួយបងដោយសារខ្លាចអត់មានការងារធ្វើខ្លាចបងដេញហ្នឹងអូយទុំបាញ់និយាយវិញឆ្ងាយច្រើនទេម៉ៃជាមនុស្សប្រុសនិយាយអីធ្វើអីឲ្យមានទំនួលខុសត្រូវតិចទៅបងទំនួលខុសត្រូវហ្នឹងហើយបានបងខំទិញតាំងពីរបស់របរឲ្យឯងបងខំឲ្យលុយឯងហើយបងឲ្យឯងនៅផ្ទះបងទៀតហ្នឹងខ្ញុំមកចង់បានអីទាំងអស់ខ្ញុំគ្រាន់តែចង់ប្រាប់បងឯងមកមកទៀតថាចេះបងមករយៈក្រោយទៀតណាបងឯងនៅតែលួចលាក់ចឹងនៅតែអត់មានបញ្ហាចឹងទៀតណាខ្ញុំទៅមែនតើណៃអើយតើណាខាងកន្លែងណាធ្វើការទៅអត់កន្លែងណាធ្វើការក៏ដោយតែទៅផុតពីកន្លែងហ្នឹងខ្ញុំទៅហើយបងឯងទៅបាត់ឲ្យយើងខំស្រឡាញ់គ្នាក៏លោមកហ្នឹងវាមិនអីអស់ហើយចុះរឿងជាណោះគាត់ដឹងមែនអីបើគាត់អ្នកមកយកមកបរិហាខ្ញុំហ្នឹងខ្ញុំក៏មិនដឹងថាគាត់ឃើញដែរតែពេលទៅសក់មើលប៉ាឈឺខ្ញុំក៏មិនពាក់ជាហ្នឹងទៅបើទៅសុំគាត់ណាគេហ៊ានពាក់ទៅហើយបើពាក់ទៅបាត់ឬក៏មិនទៅស្ដាយហ្នឹងហីអូយអាទិញឲ្យមិនចេះពាក់ទៀតអញ្ចឹងយកទៅលក់ទៅមកទៅយ៉ាប់មកលើទៅផ្ទះវិញក៏ឲ្យម៉ាក់សួរចេញពីផ្ទះពី2ម៉ោងហ្នឹងមកចាប់បានស្រាច់អើថៃពូនាំគ្នាមកពីណាហ្នឹងខ្ញុំជួយមីតាមកពីផ្សារមកពីផ្សារពីមិនដែលបើវិចធំហ្មងមកពីផ្សារនោះយេឆ្លើយលេខគេច្រើនពេកហើយថៃមកបងឯងមកទៅផ្ទះខ្ញុំចឹងផ្ទះពូមានមិនក៏មិននៅមកលេងបងអញមកលេងមកទឹកប្រហែលដងពូមកទឹកចង់7ថ្ងៃហីអើកុំនិយាយប្រឡប់ប្រាប់ឲ្យត្រង់មកនាំគ្នាមកពីណាអើយកុំចាប់ដល់រឿងខ្ញុំពូហើយខ្ញុំសុំបងកុំប្រាប់ម៉ាក់ហ្នឹងហើយខ្ញុំមកពីណាពីនេះកុំនេះតើឥឡូវអញអត់ប្រាប់ទេតែប្រាប់មកមកពីណានេះមិនកចង់ដឹងគឺគេមកម៉េចយីយ៉ាប់ហ្មងពូបាក់ហើយហើយបើកមិនតើណាខ្ញុំទៅក្រៅម៉ែស្អីគេហ្នឹងឡានតិចខូចតិចខូចលក់ចោលហ្មងណាទៅទុកធ្វើស្អីទេខ្ញុំហៅទៅក្រៅអីអស់ប៉ុន300អូអពុកអស់ច្រើនម៉ាខ្ញុំស្ដាប់ចឹងអីវិញម៉ែខ្ញុំថាខ្ញុំទៅក្រៅមិនមែនឡានខូចទេអញស្អប់ហើយអត់ស្ដាប់អញណាអញឲ្យលោកយូរហើយឡានហ្នឹងប៉ុន្តែរឹងអាមុខរឹងថៃម៉ែធ្វើទៅជាអីនិយាយស្ដាប់ខ្ញុំបានទៀតមកចង់ស្ដីអញវិញបងខ្ញុំលាទៅផ្ទះវិញហើយបាយឆ្អិនណាកាដួសហូបទៅទេខ្ញុំលាទៅវិញហើយខ្ញុំហើយទៅថៃអីបាយឆ្អិនហើយចាំឲ្យបងដួសបង្ហើទៀតទេខ្ញុំលាទៅវិញបាយបាយលាទៅផ្ទះបាយបាយស្អីគេសុបាយពេកលែងឃ្លានបាយអ្ហ
ោះបាទពេកអើពេកបាទពូណាមើលតើបងដូចអត់ស្រួលទេនេះមានបញ្ហាតិចអីថៃពូតិចនិយាយលេចទៅកើតកើតទៅជើងមែនតើខ្ញុំនិយាយនេះគាត់ឆ្លើយនោះរហូតស្ដាប់ចេញមកខោរហូតអញ្ចឹងដែរហ្នឹងហើយណាយកគាត់ទៅមើលតិចមើលអីចាញ់ហ្នឹងទៅកន្លែងណានេះបងមករយៈហ្នឹងគាត់អាការៈគាត់គឺចាប់ដើមធូនទៅធូនទៅដល់បីគាត់នេះឥឡូវចេះពួកឯងជួយជួយខ្ញុំទៅបានអត់ទៅខ្ញុំដូចស្គាល់កន្លែងមួយម៉ែមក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 អត់កើតទេងើបឡើងបលហើយម៉ែឯងមកបងជួយមកជួយអឺគ្រូអាម៉ាក់ខ្ញុំគាត់មានបញ្ហានឹងស្ដាប់ចាបងគាត់ស្ដាប់អត់សូវបានណានិយាយទៅគាត់ធួនចង់ធួនតិចចាបងអត់អីចឹងបងអាចនិយាយទៅខាងនោះខ្ញុំរៀបចំឯកសារជូនគាត់សិនហើយយើងទៅវត្តកម្រិតការស្ដាប់ជូនគាត់តែម្ដងចឹងអូចាបងមកតាមស្ដាប់បងដូច្នេះសម្រាប់លោកអ្នកដែលមានបញ្ហាទាក់ទងទៅនឹងការស្ដាប់ឬក៏ធួនតិចជាពិសេសគឺអង្គពូមីលោកតានិយាយចាស់ចាស់គឺគាត់តែងតែមានបញ្ហាទាំងអស់ហ្នឹងកុំបារម្ភបាទអញ្ជើញមក Advanced Hearing Center បាទគឺថាលោកអ្នកនឹងអាចដោះស្រាយនៅបញ្ហាទាំងអស់នោះបានបាទនិយាយទៅមកដល់ភ្លាមគឺថាអ្នកជំនាញគាត់នឹងអសួរនាំពីអាការៈទ្រុសទ្រុសបាទទាក់ទងទៅនឹងប្រវត្តិនៃការស្ដាប់របស់យើងថាតើយើងមិនឮនឹងតាំងពីណាមកបាទបន្ទាប់មកទៀតទៅបានបន្ទាប់ពីការសួរព័ត៌មានហើយអស់គឺយើងចូលទៅក្នុងបន្ទប់នេះបាទគឺជាបន្ទប់សម្រាប់វាស់ស្ទង់កម្រិតការស្ដាប់របស់យើងថាតើយើងនឹងមានការធួនតិចប្រហែលស្ដាប់នឹងកម្រិតប៉ុណ្ណាបាទហើយបន្ទាប់មកទៀតគឺថាអ្នកជំនាញគឺថាគេនឹងនាំយើងមកបញ្យល់អំពីបាទកម្រិតនៃការស្ដាប់របស់យើងថាតើយើងធួនតិចនឹងប្រហែលស្ដាប់នឹងកម្រិតណាកម្រិតណាហើយយើងគួរតែប្រើកាសជំនួយតិចនឹងគឺថាកម្រិតណាឲ្យវាស័ក្តិសមទៅនឹងកម្រិតនៃការធួនតិចរបស់យើងអញ្ចឹងណាបាទបន្ទាប់ពីពាក់ហើយគឺថាបងប្អូនឥឡូវចាំមើលម៉ែគាត់លើបានកម្រិតណាអញ្ចឹងខ្ញុំសាកតេជូនគាត់រួចហើយលោកអូអាចសាកតេការស្ដាប់របស់គាត់បានបងលើខ្ញុំនិយាយហ៎ឬអត់ឬខ្ញុំអូយលឺហើយចុះស្អីស្អីខ្លាំងម៉េចចង់បែកក្តាស់ជាអីអញ្ចឹងមកក៏តិចតិចបានចាអូយអ្នកបែកតែលឺច្បាស់អូនចាចាមួយទៀតសម្រាប់កាសជំនួយតិចនេះយើងមាន app សម្រាប់ភ្ជាប់ជាមួយនឹងទូរស័ព្ទដៃអាចតឡើងចុះសម្លេងបានតែខ្លួនឯងអញ្ចឹងណាអ្នកមេអូកាន់តែស្រួលទៀតបងបងខ្ញុំលឺវិញអើយអរគុណលោកបែចាសម្រាប់ព័ត៌មានលម្អិតសូមលោកអ្នកតាមដានទៅកាន់លេខទូរស័ព្ទ0786784886 031 660 5253 081 340 5253ឬក៏អាចឆាតទៅសាកសួរព័ត៌មានផ្ទាល់ទៅកាន់ Page Advanced Hearing Center